សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមកធ្វើថ្នាំផ្សំថ្នាំអឺទឹកដក់ក្នុងក្រលៀនក្រុសក្រលៀននិងខ្សោយក្រលៀនហើយប្រសិនបើបងប្អូនណាមានជំងឺបញ្ហាក្រលៀនទឹកដក់ក្នុងក្រលៀនក្រុសក្រលៀនខ្សោយក្រលៀនជាដើមហ្នឹងគេអាចមកផ្ទះគ្រូរបស់ខ្ញុំបានគឺគ្រូឡុងនៅចេដៃនឹងគឺមានថ្នាំបងប្អូនហើយថ្នាំនេះគឺមិនមែនលក់ជាកញ្ចប់ជាកញ្ចប់ទេបងប្អូនណាកុំច្រឡំធ្វើទុកសិនបើបងប្អូនណាដែលមានជីវភាពខ្វះខាតក្រីក្រជាងក៏ជួយតាមសទ្ធាជួយតាមកម្លាំងដែលមានដែលអាចជួយបានណាបងប្អូនណាគឺមិនកាត់តម្លៃថ្លៃទេគឺអត់លក់ជាកញ្ចប់ជាអីទេគឺបងប្អូនមកដល់កន្លែងសិនទើបដឹងថាជំងឺរបស់បងប្អូននឹងកម្រិតណាកម្រិតណាចឹងណាហើយដូចខ្ញុំនិយាយចឹងគឺថ្នាំនេះគឺព្យាបាលជំងឺតាក់ទងខាងកលៀនគ្រោះកលៀនដែលយើងនិយាយស្រួលស្ដាប់ចឹងណាខ្សោយកលៀននិងទឹកដក់កលៀនជាដើមនេះគឺអាចសាកល្បងបានអាចមកពិសាបានមើលបានគឺថ្នាំនេះគឺឲ្យធ្វើឲ្យគេជាច្រើនគ្នាបងប្អូនជាពិសេសគ្រោះកលៀនហ្នឹងណាគឺធ្វើឲ្យគេជាច្រើនគ្នាហើយតែគ្រាន់តែมันបានថតអ្នកជំងឺទុកនេះគឺធ្វើថ្នាំបងប្អូនធ្វើថ្នាំទុកហើយបើសិនបើបងប្អូនមានបញ្ហាអាចមកផ្ទះគ្រូរបស់ខ្ញុំបានហើយក៏ដូចនិយាយខាងដើមវីដេអូចឹងគឺថ្នាំនេះអត់មែនលក់ជាកញ្ចប់ទេបងប្អូនមកដល់កន្លែងមើលស្ថានសភាពជំងឺសិនទើបអាចថ្នាំម៉ាច់ម៉ាច់ហ្នឹងទៅតាមនោះទៀតมันអាចលក់ថ្នាំផ្ញើថ្នាំអីបានទេណាបងប្អូនណាគឺបងប្អូនដែលមានបញ្ហាហ្នឹងគឺសុំមកដល់កន្លែងផ្ទះគ្រូសិននេះថ្នាំគ្រាន់តែផ្សាយបងប្អូនមើលគ្រាន់តែមានម្ចាស់ហើយបងប្អូនមានម្ចាស់នឹងគ្រាន់តែថតឲ្យបងប្អូនដែលមិនទាន់បានដឹងអំពីអាការៈជំងឺរបស់ខ្លួនឯងយល់ណាបើសិនបើគ្មានផ្លូវពេទ្យគេចោលហើយអីហើយហ្នឹងគឺអាចមកសាកហូបថ្នាំឱសថបុរាណខ្មែរយើងបានហើយមកនេះមិនមែនអួតរឿងថ្នាំពូកែមិនពូកែបងប្អូនមិនទេគឺបងប្អូនមកសិនមកតែបើអស់ចម្រើសហើយអាចមកសិនមកនឹងហើយថ្នាំនេះគឺជួយសង្គ្រោះជីវិតមនុស្សបានច្រើនដែរហើយហើយសូមអរគុណចាស់សម្រាប់ការទស្សនាវីដេអូមួយនេះចាំជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ។